អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីខ្មែរថ្មីទៀតហើយដែលចង់ចែករំលែកពុកម៉ែបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយកម្មវិធីមួយនឹងអូខេកម្មវិធីមួយនឹងគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងណែនាំសមាជិកទៅគឺយើងនឹងទទួលបានក្នុងម្នាក់ទទួលបាន2សែនតែគាត់ទទួលបាន8សែនពីយើងអូខេនឹងឲ្យគេកម្មវិធីនេះ we ពេលនេះអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីពុកម៉ែបងប្អូនទាំងគ្នានឹងចុចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទៅគឺវាច្បាស់ជាលោតទម្រង់បែបនេះឲ្យពុកម៉ែបងប្អូនទាំងគ្នាដាក់ដូចជាលេខទូរស័ព្ទនេះខាងលើនេះគឺដាក់លេខទូរស័ព្ទរបស់យើងប្រើរងថ្ងៃហ្នឹងអូខេយើងដាក់មិនបាច់ដាក់0ទេយើងដាក់តាអូមកថា07អញ្ចឹងគឺយើងដាក់ឥឡូវខ្ញុំសាកមើលហ្នឹងនេះអូមកថា07ពីដាក់7គុតឬក៏ប្រហែលមិនទៀតអញ្ចឹងណាអូខេយើងដាក់អញ្ចឹងមកហើយរួចហើយយើងដាក់លេខរបស់យើងហើយយើងចុចកន្លែងនេះដើម្បីទទួលសារកូដលេខកូដរបស់ក្រុមហ៊ុនហ្នឹងគឺយើងយកមកដាក់នៅក្លោនហ្នឹងអូខេយើងដាក់លេខរបស់យើងហ្នឹងទៅយើងយកចុចតាកន្លែងនេះចុចកន្លែងហ្នឹងទៅគឺយើងដើម្បីយកលេខគប់ប្រហែលខ្ទង់យកដាក់កន្លែងហ្នឹងមកអូខេដូចជា6ខ្ទង់យកដាក់កន្លែងហ្នឹងមកអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងហើយគឺវាលោតទម្រង់បែបនេះអូខេតាមតិចពួកបងប្អូនទាំងគ្នាវាលោតទម្រង់ចូលលក្ខណៈថាបែបនេះហ្នឹងហើយគឺយើងចុចនេះ start នៅខាងក្រោមនេះទៅអូខេនៅពេលដែលចូលមកដល់ឡើងទម្រង់បែបនេះគឺពុកម៉ែបងប្អូនទាំងគ្នាកលេចមើលខាងលើគឺវាមានភាសាអង់គ្លេសអូខេយើងអាចចុចកន្លែងក្លោននេះខ្ញុំគូសខាងលើហ្នឹងទៅយើងអាចបដូរដូចជាភាសាអង់គ្លេសភាសាខ្មែរអញ្ចឹងណាអាស្រ័យលើពុកម៉ែបងប្អូនទាំងគ្នាចេះអីគឺដាក់នឹងទៅអូខេហ្នឹងហើយគឺកន្លែងនេះគឺកន្លែងសម្រាប់ដែលអ្នកចុះឈ្មោះហើយនេះហើយអញ្ចឹងគាត់អាចចុចពីកន្លែងនឹងបាន log in បានបើអត់តាន់នេះទេគឺយើងអត់តាន់ចុះឈ្មោះទេយើងចុចកន្លែងពាក្យ register នឹងទៅគឺយើងដើម្បីចុះឈ្មោះបំពេញបែបបត់ទៅតាមនឹងអូខេហ្នឹងហើយនៅពេលដែលយើងចុះឈ្មោះកន្លែងចុចយើងអត់តាន់ចុះឈ្មោះនេះគឺលោតទម្រង់នឹងដូចគ្នាដាក់លេខទូរស័ព្ទដាក់លេខទូរស័ព្ទនៅខាងលើហើយចុចកន្លែងនេះដើម្បីទัวយកកូដ6ខ្ទង់យកដាក់កន្លែងនឹងអូខេហើយយើងចុចពាក្យនេះទៅគឺវាទៅហើយហ្នឹងហើយនៅពេលដែលគេនេះផ្ញើសារកូដប្រហែលខ្ទង់នឹងមកគឺយើងចុចពាក្យយល់ព្រមនៅខាងក្រោមទៅគឺយើងទៅមុខទៀតហើយអូខេនៅកន្លែងនេះគឺយើងចូលទៅកាន់កម្មវិធីតែម្ដងទៅអូខេគឺយើងនៅពេលយើងចុះឈ្មោះហើយយើងមិនតាន់ចុះឈ្មោះហើយទេគឺមកដល់កន្លែងនេះគឺយើងត្រូវចុចពាក្យកន្លែងខ្ញុំនេះដូចថាខ្ញុំដោវិសាអូខេហ្នឹងហើយហើយចុចពាក្យកន្លែងនេះទៅគឺយើងទៅបំពេញប័ណ្ណបែបទៅតាមនេះរបស់គេយើងដាក់ឈ្មោះរបស់យើងថ្ងៃខែរបស់យើងទៅនេះគឺជាអ្នកក្លោននេះគេណែនាំសមាជិកនេះទទួលបានច្រើនច្រើនមែនទែនអ្នកទាំងអស់គ្នាចាប់ពី40ដុល្លារណែ
បានច្រើនមែនទែននៅខាងក្រោយនេះអូខេនេះមាន30មាន40ដុល្លារគេតាមសមាជិកគេដែលគេរកបានអញ្ចឹងណាអូខេហ្នឹងហើយគឺងាយស្រួលទេជាមួយកម្មវិធីមួយហ្នឹងហើយកម្មវិធីមួយហ្នឹងក៏អាចដកលុយតាមវិញបានដែរហើយមួយទៀតគឺកម្មវិធីមួយហ្នឹងគឺអាចបញ្ចូលលុយទូរស័ព្ទបាននេះអូខេអាចចូលលុយហើយក៏អាចដាក់ប្រាក់បានដែរអូខេអាចដាក់ប្រាក់បានឬក៏អាចផ្ទេរប្រាក់បានដែរអូខេហើយក៏យើងអាចរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងគ្រាន់តែយើងណែនាំមិត្តភក្តិទៅគឺយើងនឹងទទួលបានលុយតាមហ្នឹងហើយអូខេបើស្អីយើងចង់ណែនាំមិត្តភក្តិយើងចុចឡើងនេះអូខេចុចនឹងកន្លែងនេះទៅយើងចុចកន្លែងនេះទៅគឺវានាំយើងទៅហើយនាំយើងទៅយើងចុចនេះពាក្យឡើងនេះទៅអូខេអង្គក្រុមនេះចុចកន្លែងនេះទៅហើយយើងឆាតទៅ Facebook ទៅឆាតទៅ account មិត្តភ័ក្តិយើងដែលយើងចង់ឲ្យគេរើលុយជាមួយយើងដែរអញ្ចឹងណាអូខេអញ្ចឹងគឺវាមានតែប៉ុណ្្នឹងទេសម្រាប់ការចង់ណែនាំជាមួយនឹងមិត្តភ័ក្តិយើងឲ្យរកលុយជាមួយនឹងកម្មវិធី WePay មួយនេះអូខេហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគឺនៃការចុះឈ្មោះដបងខ្ញុំផ្លេចឲ្យពុកម៉ែបងប្អូនមើលនេះសំទោសចូលឡើងនេះនេះនៅពេលយើងចុះឈ្មោះដបងខ្ញុំទទួលបាន80សេន2អូម៉ាថាអង្គប៉ាវរបស់យើងនៃការយើងចុះឈ្មោះចូលដបងតែបើសិនជាពុកម៉ែបងប្អូនបងប្អូនចុះឈ្មោះតាមលីងរបស់ខ្ញុំក៏ទទួលបានលុយទៅតាមនឹងដែរអូខេហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគឺការចែកលេខរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខមួយហ្នឹងអូខេបើសិនជាមានចងល់ឆ្ងល់កន្លែងណាអត់តន់យល់កន្លែងណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងជួយប្រាប់កន្លែងដែលអត់តន់យល់អញ្ចឹងណាអូខេអញ្ចឹងវីដេអូនេះមួយនេះបើសិនជាមានកំហុសខុសឆ្គងសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផងអូខេហ្នឹងហើយបើសិនជាមានសមាជិកថ្មីក៏មិនតន់បានជួយ Subscribe នៅក្នុងchannel របស់ខ្ញុំឬក៏មានពុកម៉ែបងប្អូនគាត់ចង់បានដូចជា Subscribe អូខេគាត់ចូលទៅសាប់នៅក្នុង channel របស់ខ្ញុំហើយគាត់ comment អ្វីដែលតាក់ទងពីវីដេអូមួយហ្នឹងទៅគឺខ្ញុំនឹងចូលទៅសងគាត់ម្នាក់មួយម្នាក់មួយវិញអូខេហ្នឹងហើយហើយកុំ comment ពាក្យថាសូម Subscribe ខ្ញុំបានជួយសាប់វិញហើយមិនបាច់ទេពុកម៉ែបងប្អូនទាំងគ្នាធ្វើឲ្យខូចតែ channel របស់យើងទេអូខេហ្នឹងហើយសម្រាប់អ្នកថ្មីនេះខ្ញុំចង់ប្រាប់ពួកគាត់អូខេអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខជាមួយនឹងវីដេអូមួយនេះអូខេជួបគ្នានៅវីដេអូក្រោយ